បន្ទាប់ពីមានភ្លៀងធ្លាក់ក្នុងរយៈពេលប្រហែលថ្ងៃចុងក្រោយនេះបានបង្កឲ្យបណ្ដាខេត្តមួយចំនួនក្នុងប្រទេសកម្ពុជាប្រឈមទៅនឹងបញ្ហាចំនួនទឹកភ្លៀងហើយក្នុងនោះខេត្តពោធិ៍សាត់និងខេត្តបាត់ដំបងរងផលជន់លិចខ្លាំងជាងគេបើតាមលោកច័ន្ទយុធាអ្នកនាំពាក្យក្រសួងធនធានទឹកបានថ្លែងប្រាប់ស៊ីស៊ីថាមថាបច្ចុប្បន្នចំនួនទឹកភ្លៀងកំពុងតែវាយប្រហារខេត្តពោធិ៍សាត់និងខេត្តបាត់ដំបងបង្កឲ្យដីស្រែនិងផ្ទះសំបែងរបស់ប្រជាពលរដ្ឋនៅក្នុងខេត្តទាំងពីរនេះរងការខូចខាតប៉ុន្តែចំនួនទឹកភ្លៀងនៅក្នុងខេត្តពោធិ៍សាត់គឺមានសភាពធ្ងន់ធ្ងរជាងខេត្តបាត់ដំបងពីព្រោះថាខេត្តពោធិ៍សាត់មានទឹកធ្លាក់ពីជួរភ្នំក្រវាញហើយហូរតាមរយៈស្ទឹងពោធិ៍សាត់ដែលជាហេតុធ្វើឲ្យកម្ពស់ទឹកនៅក្នុងស្ទឹងពោធិ៍សាត់មានការកើនឡើងជាបន្តបន្ទាប់ស្ថានភាពចំនួនទឹកភ្លៀងនៅក្នុងខេត្តពោធិ៍សាត់បើតាមក្រសួងប្រសិនជាពុំមានស្ថានភាពទឹកធ្លាក់បន្ថែមទេគឺត្រូវការរយៈពេលប្រមាណពី24ទៅ36ម៉ោងទៀតទើបស្ថានភាពទឹកចំនួនមានភាពធូរស្រាលចំណែកឯនៅក្នុងខេត្តបាត់ដំបងភ្លៀងធ្លាក់នៅក្នុងរយៈពេល3ថ្ងៃនេះកម្ពស់ទឹកនៅក្នុងខេត្តបាត់ដំបងបានកើនឡើង200មីលីម៉ែត្រតែយ៉ាងណាក៏ដោយខេត្តបាត់ដំបងជាខេត្តមួយដែលសម្បូរទៅដោយភ្នំដូច្នេះក្រសួងបានធ្វើការព្យាករណ៍ថាចំនួនទឹកភ្លៀងអាចនឹងស្រកលឿនជាងខេត្តពោធិ៍សាត់